ពីសួរបងប្អូនទាំងអស់គ្នាតោះបងបងបើសិនជាខ្ញុំធ្វើ promotion ពិសេសទៅលើប្រភេទកង់3ហូតកៅអីស៊េរីឆ្នាំ2025នេះដែលខ្ញុំមានការបញ្ចុះតម្លៃពិសេសចំនួន5គ្រឿងក្នុងមួយគ្រឿងខ្ញុំលក់ទៅត្រឹម500ដុល្លារបងបងជឿអត់បងប្អូនគ្នាខ្ញុំអត់កុហកណាឥឡូវនេះយើងធ្វើ promotion ពិសេសលក់លៀងឃ្លាំងជាមួយនឹងប្រភេទកង់3កៅអីពីជួរស៊េរីឆ្នាំ2025អានេះចូលដើមឆ្នាំបងប្អូនគ្នាឥឡូវនេះយើងមានចូល stock ថ្មីចំនួន20គ្រឿងបន្ថែមទៀតក្នុងខែ3នេះអញ្ចឹងអាសម្រាប់អាដើមឆ្នាំ2025នេះខ្ញុំធ្វើ promotion ពិសេសលក់លៀងឃ្លាំងចំនួន5គ្រឿងដែលមានការបញ្ចុះតម្លៃពិសេសបងប្អូនគ្នាតែតមួយ model នេះយើងលក់ពីមុនតម្លៃ750ដុល្លារប៉ុន្តែឥឡូវនេះខ្ញុំមានការបញ្ចុះតម្លៃពិសេសខ្ញុំធ្វើជាសម្រាប់បងដែលចង់ទិញជូនមនុស្សជាទីស្រឡាញ់ឬក៏ទិញជូនឪពុកម្ដាយចាស់ចាស់អីមកជួយមកកាន់ទីតាំងហាងផ្ទាល់ឥឡូវនេះបានខ្ញុំធ្វើ promotion ពិសេសចំនួន5គ្រឿងខ្ញុំបញ្ចុះតម្លៃនៅសល់ត្រឹមតែ500ដុល្លារទេហើយតទៅជាមួយពណ៌ខ្ញុំមាន3ពណ៌ក្នុង stock ផងដែរពណ៌ក្រហមពណ៌ទឹកប៊ិចនិងពណ៌ទឹកស្ដែងអញ្ចឹងណាសម្រាប់ model នេះខ្ញុំសុំ recommend ពិសេសតែម្ដងសម្រាប់បងបងដែលជាជនពិការឬក៏ទិញជូនឪពុកម្ដាយចាស់ចាស់ដែលគាត់ជារាមានន័យថាគាត់អត់ចង់ឲ្យគាត់ប្រើប្រាស់ជាមួយនឹងប្រភេទម៉ូតូឬក៏កង់3ដែលប្រើប្រាស់ជាមួយសាំងទេOK បងប្អូនគ្នាអាចប្រើប្រាស់ model នេះបានដែលកៅអីវាអាចហូតទៅមុខទៅក្រោយបានអញ្ចឹងណាក្នុងករណីគាត់ចង់ប្រើប្រាស់ឧទាហរណ៍ថាគាត់ចង់ដឹកចៅឬក៏ដឹកមនុស្សម្នាក់ខាងក្រោយ OK យើងអាចហូតកៅអីបាននេះបានក្នុងករណីបងបងចង់ឲ្យគាត់ប្រើប្រាស់តែឯង OK អាចគាត់ហូតទៅមុខបានអញ្ចឹងណាដោយសារយើងមានគ្របកដាជាកែវកដាសម្រាប់ឲ្យគាត់អង្គុយអញ្ចឹង OK ធ្វើការហូតបែបនេះបានអញ្ចឹងអញ្ចឹងងាយស្រួលក្នុងការប្រើប្រាស់មែនទែនសម្រាប់អ៊ំអ៊ំចាស់ចាស់គាត់ជិះទៅវត្តទៅវាទៅផ្សារអីផ្សេងផ្សេងគាត់គិតថាគាត់ជិះម៉ូតូកង់2ខ្លាចគីឡូដួលទេOK អាចឲ្យគាត់ប្រើប្រាស់ជាមួយនឹងប្រភេទកង់3នេះទៅមកនេះខ្ញុំលក់តាំងពីឆ្នាំ2021មកទទួលបានការគ្រប់គ្រងខ្លាំងមែនទែនបែបបងជាអតិថិជនចាស់ៗរបស់ក្រុមហ៊ុន New Star SC by So Cambodia ឬក៏ Super Electronic បងដឹងហើយ model នេះពីមុនយើងលក់តម្លៃបានចាឆ្នាំ2021អីគឺយើងលក់រហូតទៅដល់750ដុល្លារហើយតម្លៃហ្នឹងគឺយើងតមករហូតក្នុងឆ្នាំ2025នេះគឺខ្ញុំធ្វើ promotion ពិសេសដែល stock ថ្មីទើបនឹងចូលចំនួន30គ្រឿងបន្ថែមទៀតអញ្ចឹងខ្ញុំចង់ធ្វើ promotion ទៅលើអា stock ចាស់នេះហើយខុសគ្នាតែប្រហែលខែបងប្អូនគ្នាខែ1និងខែ3អញ្ចឹងណាអញ្ចឹងឥឡូវខ្ញុំចង់ធ្វើ promotion stock ចាស់អញ្ចឹងខ្ញុំធ្វើចំនួន5គ្រឿងខ្ញុំបញ្ចុះតម្លៃពិសេសនៅសល់ត្រឹមតែ500ខ្ញុំបញ្ជាក់ជូនអីវ៉ាន់ថ្មីក្នុងកែនេះបងប្អូនគ្នាតោះកាមេរ៉ាចូលចិត្តតិចមកសូម្បីតែអា sticker នៅលើកុំព្យូទ័រនេះក៏ខ្ញុំអត់ទាន់បកផងដែរបងប្អូនគ្នាគឺនៅ sticker ទាំងអស់អញ្ចឹងអីវ៉ាន់នេះមិនមែនមានន័យថាអូយើងធ្វើ promotion យើងធ្វើទៅលើអីវ៉ាន់ខូចអីអត់ទេបងប្អូនគ្នាដោយសារ stock នេះគឺ stock យើងចូលជាងមុនអញ្ចឹងខ្ញុំចង់លក់ clear stock និងធ្វើកាដូពិសេសសម្រាប់បងបងដែលជាអតិថិជនឬក៏ fan របស់ហាង SC Bike Stock កម្ពុជាយើងខ្ញុំគឺខ្ញុំមានការបញ្ចុះតម្លៃពិសេសជូនតែម្ដងអញ្ចឹងបងបងដែលកំពុងតែស្វែងរកនៅប្រភេទកង់3ដែលមានគុណភាពល្អកម្លាំងម៉ូទ័រ650វ៉ាត់កម្លាំងអាគុយ48វ៉ុលនិង20អាំពែដែលសាកមកពេញអាចប្រើប្រាស់ចន្លោះពី40ទៅ50គីឡូទិញជូនឪពុកម្ដាយចាស់ៗឬក៏ទិញប្រើប្រាស់ជាមធ្យោបាយធ្វើដំណើរខ្លួនឯងដែលផ្ទះគាត់មាន space ទូមិនថាបន្ទប់ទប់ជួលខុនដូអីទេបងបងអាច select យកຂະຫນាតនេះបានអានេះគឺជាប្រភេទខ្នាត size S ខ្នាតតូចដែលប្រវែងបដោយវាត1ម៉ែត្រ2ទេតែតឹងវា8ទឹកអញ្ចឹងងាយស្រួលក្នុងការចតងាយស្រួលក្នុងការទុកដាក់មែនទែនហើយ model នេះក៏អាចបំពាក់ជាមួយដំបូលផងដែរបើក្នុងករណីបងបងគិតថាខែក្តៅបងបងចង់ដាក់ដំបូល OK ដំបូលវាតម្លៃត្រឹមតែ80ដុល្លារតែប៉ុណ្ណោះបងប្អូនគ្នាចំណាយលុយត្រឹមតែ500ដុល្លារទេទទួលបាននៅប្រភេទកង់3អគ្គិសនីដែលមានការធានាពីក្រុមហ៊ុនត្រឹមត្រូវដែលយើងធានាទៅលើអាគុយរយៈពេល6ខែការជួសជុលរយៈពេល1ឆ្នាំពេញបញ្ជាក់ជូនតម្លៃម្ដងទៀតបងប្អូនតម្លៃ750ចុះសល់ត្រឹមតែ500ដុល្លារទេហើយ stock ខ្ញុំមានតែ5គ្រឿងក្នុង stock ទេលក់ផុត stock នេះគឺយើងលែងលក់ហើយ stock ថ្មីគឺយើងលក់តម្លៃ620សម្រាប់ stock ចាស់នេះគឺលក់តម្លៃតែត្រឹមតែ500ដុល្លារទេមាន3ពណ៌ក្នុង stock ផងដែរមកមុនបានមុនមកក្រោយប្រកាសជាអស់ហើយមកគ្នាអីវ៉ាន់ថ្មីក្នុងកេះតែម្ដងស្អាតតែម្ដងកៅអីអាចហូតទៅមុខទៅក្រោយបានមានក្លុបសម្រាប់តែអីវ៉ាន់អញ្ចឹងដូចខ្ញុំជម្រាបជូនអញ្ចឹងខ្ញុំសូមណែនាំជាពិសេសតែម្ដងសម្រាប់បងបងដែលមានកូនតូចថោបងបងស្រីស្រីគាត់នៅផ្ទះគាត់មានកូនតូចមួយគាត់ជូនកូនទៅសាលារៀននេះOK អាចស្រីម្ដងនេះបានឬក៏អ៊ំអ៊ំចាស់ចាស់គាត់ចង់ទិញទៅវត្តទៅវាទិញជូនចៅទៅសាលារៀនឬក៏ជាមធ្យោបាយធ្វើដំណើរទៅផ្សារផ្សេងៗអាចស្រីនេះបានចំណាយលុយត្រឹមតែ500ដុល្លារតែប៉ុណ្ណោះទទួលបាននៅប្រភេទកង់3 brand iStar ស្តង់ដាររបស់ប្រទេសថៃមានការធានាពីក្រុមហ៊ុនរយៈពេល6ខែការជួលមួយចាំពេញអ្វីដែលពិសេសជាងនេះទៅទៀតបងបងតាមបណ្ដាខេត្តបើសិនជាអត់ជឿអត់ទុកចិត្តទេOK អាចដាក់កំងនៅក្នុងវីដេអូនេះបានអីវ៉ាន់ដឹកដល់ផ្ទះចាំធ្វើការទូទាត់ប្រាក់តែម្ដងថ្ងៃនេះខ្ញុំមានវីដេអូតែប៉ុណ្្នឹងទេខ្លីៗដោយសារអីយើងធ្វើ promotion model នេះក៏បងបងស្គាល់ពីមុនដែរអញ្ចឹងថ្ងៃនេះខ្ញុំធ្វើ promotion ពិសេសខ្ញុំធ្វើវីដេអូខ្លីៗជូនបងប្អូនគ្នាអញ្ចឹងបញ្ជាក់ជូនម្ដងទៀតណាបងប្អូនគ្នាតម្លៃត្រឹមតែ500ដុល្លារតែប៉ុណ្ណោះមានចំនួន5គ្រឿងក្នុង stock ស្លាញ់ពណ៌ណាជ្រើសរើសពណ៌ហ្នឹងបាន OK អរគុណច្រើនជម្រាបលា bye bye ទីទីសែនដល់គ្នា bye bye.